ឬសុជឿនបានឡើងកាន់សង្វៀនគូស្រងកំណប់គុណខ្មែរហើយរីឯដៃគូរបស់គេនារីត្រីនេះតម្រូវទៅលើសិស្សមកពីក្លឹបប្រដាល់គុណខ្មែរ Super Fire Team លោកលោកស្រីនិងអ្នកកញ្ញាជាទីមេត្រីសូមស្វាគមន៍បុគ្គលខៀវកីឡាកររដ្ឋីម៉ាឡៃ អាយយសុំចាញ់គ្នាទេអានេះដូចជាមិនទាន់ដល់ខែអេដល់ខែចែកលើហើយបាទបាទខែក្តៅបាទសក់សក់ដល់ហើយបាទតែតែជាអ្នកលេងសក់បាទរដ្ឋីបាឡាយកុសលរបស់លោកគ្រូផាត់សូដាឬក៏ជើនកុសលរបស់លោកគ្រូឈុនសុភាណាធិបតីជាទីគោរពអរលោកស្រីនិងអ្នកកញ្ញាជាទីមេត្រីកីឡាករទាំងពីរឡើងលើសង្វៀនរួចជាស្រេចសូមជម្រាបជូនថាទាំងគ្រឿងសជើទាំងរដ្ឋីបាឡាយអត់ទោះបីក្នុងប្រភេទទម្ងន់តូចឬហៅប្រភេទទម្ងន់រុយក៏មិនមែនប៉ុន្តែអ្នកទាំងពីរមានសមត្ថភាពមិនធម្មតា ពេលយកតែបញ្ចូលស្លេក ប្រកួតរាប់សកលទាំងការប្រកួតជាតិនិងការប្រកួតអន្តរជាតិសង្ឃឹមថាអ្នកទាំងពីរ ដឹងងាប់ហ្មង ប្រកួតអស់ពីសមត្ថភាពប្រសិនបើមិនប្រកួតអស់ពីសមត្ថភាពទេបងប្អូនមហាជនពិសាសីជាពិសេសបងប្អូនអ្នកខេត្តតាកែវអរលោកលោកស្រីនិងនាងកញ្ញាជាទីមេត្រីផ្ដល់ព្រះជូនលោកគ្រូនួនភីរុំ លេងងាប់បងប្អូនគេអញអើយឲ្យថតអូនចឹង គណៈបដិលោកស្រីនិងកញ្ញាជាទីមេត្រីក៏សម្បត្តិគុណអរគុណដល់គុណកម្មវិធីពិសេសទីជំរាបគណៈអង្គមានសុខភាពជឿជំនាញ16ឆ្នាំគ្រប់គឺបាន65ជំនួសអាហារគូរូតាបទពិសោធន៍ការប្រយុទ្ធរបស់គណៈអង្គការតាំងពីក្នុងការទីដងដល់ព្រឹត្តិការណ៍របស់អង្គការ3ទៅលើគុណចម្រើនបកគណៈអង្គពីខែទី1ហើយបានស្រួលតាមរដ្ឋមន្ត្រីសម្ដែងពីគុណ ត្រែងសាច់គុំសិហាគ្រប់ប្រមាណអត់មុំ អូលុយអត់ មកពីមជ្ឈមណ្ឌលឡើងពីរបស់កាមេរ៉ាភូមិលោកលោកស្រីនិងកញ្ញា